គ្រាន់តែអោនស្រាប់តែងើបមកវិញបាត់កុងតឺន័រនឹងបាត់ អឺ ឯងបានឃើញគ្រួសារតូចមួយយើងគ្រាន់បាយបារ៉េតិចតិចតិចយើងមើលឃើញមាត់ប្រពន្ធគាត់មកហមហមគាត់ថាឯងឯងជិះមកគេរកម៉ូតូគេមកហើយគាត់និយាយចឹងគាត់ដឹងថាម៉ូតូចឹងតែឃើញប្តីហ្នឹងលើបន្តដំណើរដើរដូចអត់លឺប្រពន្ធនិយាយចឹងគឺនៅពេលនោះរូបភាពដែលយើងបានឃើញនៅនឹងមុខយើងហ្នឹងចាប់ផ្ដើមរលាយរសាត់បន្តិចម្ដងបន្តិចម្ដងបន្តិចម្ដងបាត់រហូតដល់បាត់សូន្យឆឹងតែម្ដងនៅនឹងមុខយើង ប៉ុន្តែពេលហ្នឹងស្ងាត់ហ្មងផ្លូវ អត់មានមនុស្សអត់មានឡានអត់មានអ្វីទាំងអស់ដល់ពេលចឹងទៅក៏បន្តជីជីជីទៅទៀតជីទៅរហូតដល់ចូលរៀងជ្រៅបន្តិចប្រហែលអញនិយាយថាពាក់កណ្ដាលវត្តនៃខ្លងទ្វារមានមនុស្សស្រីម្នាក់ឈរឬថាដាក់ក្បាលហ្នឹងរៀងចេញអង្គុយរងឈរស្រីអង្គុយនៅក្នុងតូបអាតូបទីតូបសន្តិសុខយានណាតែរៀងតម្លាក់សក់មកដូចមនុស្សកំពុងកំសាយសក់ឲ្យស្ងួតទៅចុំដល់ពេលហើយទៅមានណាកំពុងតែជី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 ធម្មតាកំពុងលងលងលងស្រាប់តែមានពលឺមួយដូចជាមានគេប្រចាំងពើពីលើមកអញ្ចឹង មានពលឺមួយហោះកាត់ នេះនិយាយយើងកំពុងជិះឲ្យមើលផ្លូវឯងពេលហ្នឹងកំពុងឡើងសុកសុកសត្វតែមានមួយឆ្វាច់ទៅមួយឆ្វាច់ទៅសត្វតែមានភ្លើងយើងដូចយន្តហោះជិះកាត់ចឹងសត្វតែងើយទៅមានណាឃើញមានភ្លើងម្ដុំហោះទៅវឺតទៅវឺត អឺមកយូរ ហឹមតែមកដល់មកស្ទូដែរ អាយ៉ាថ្ងៃនេះដូចដាក់កាហ្វេថ្មីហ្មងហ៎ ហឹមអត់តន់វាអារម្មណ៍ទីងធងអត់សោះអើយើងងុយដេកចឹងដាក់ខ្វេខ្មៅយើងស្វាងដាក់អារម្មណ៍បន្តិច អូបាត់យកមិនដាច់យកមកអត់ហើយ មានណាយើងល្វើយការងារហើយយើងត្រឡប់គេងថ្ងៃហ៎ដល់ពេលអត់បានគេងយើងហេថាស្រាក្បាលធំទៅទុយធំទៅទុយស្រាក្បាលណា ចា វិញមិនតាន់តែមកចឹងរៀងលែតទៅ អូលែស្ទះផ្លូវអើយជីមកស្ទះគ្រប់កន្លែងហើយ អូខេហើយចុះអឺខបអីមកកំងអីផឹកសិនអី អូឯងកំងហើយឯងឡាតេអត់ស្ករធម្មតាទៅរាល់ដង អូប្រហែលគេ អាភេសជ្ជៈប្រចាំតកូលណា អូខេ ហើយមិនដែរឬសូថ្ងៃមុនថាមានរឿងតពាក់ព័ន្ធជាមួយនឹងរឿងអឺរឿងខ្មោចថ្ងៃមុនហ៎ថានៅផ្លូវជាតិលេខ1ហ៎ អូរឿងតាក់ទងនឹងផ្លូវជាតិលេខ1ហ្នឹងឯងគឺដូចឯងនិយាយចឹងបន្ទាប់ពីគ្រូថ្នាក់មករឿងយូរឆ្នាំដែរអញ្ចឹងណាយើងក៏នៅតែឮព័ត៌មានពាក្យចាមរាមតាក់ទងនឹងកន្លែងដែលឯងកើតធ្លាប់មានបបត្តិហេតុហ្នឹងក៏នៅតែមានហេតុការណ៍កើតឡើងដែរក៏ប៉ុន្តែរឿងដែលឯងប្រទះឃើញហ្នឹងគឺវានៅក្បែរហ្នឹងទេវាមិនទាន់ដល់ហ្នឹងទេ និយាយទៅកន្លែងហ្នឹងកន្លែងជើងកបហ្មងហ្នឹងមែនទេ យើងអត់ហ៊ានថាយ៉ាងម៉េចដែរគាត់ឲ្យឮពាក្យអឺសម្ដីតតគ្នារបស់អ្នកភូមិនៅហ្នឹងគាត់ថាអាសាមានអាសាមានជាពិសេសអឺគ្រោះថ្នាក់ហ្នឹងហ្មងទោះបីមិនតិចច្រើនក៏ត្រូវតែមានសូម្បីតែមិត្តភក្តិយើងហ្នឹងក៏ធ្លាប់គ្រោះថ្នាក់ដួលនៅហ្នឹងដែរ ហឹម អឺចេះក្រោយមកទៀតឯងក៏បានផ្លាស់ទៅនៅអឺពេលឯងមួយគ្រួសារតទៅពីយើងបានការហើយអញ្ចឹងទៅដោយសារតែយើងយើងខុសខាតអញ្ចឹងទៅគ្នាក៏ត្រូវបខំធ្វើការងារយប់ធ្វើការយប់ឡើងអញ្ចឹងណាទៅធ្វើការទល់ភ្លឺអញ្ចឹងគ្នាអត់សូវបានគេងតែពេលយប់ទេគឺនៅតកន្លែងទល់ភ្លឺអញ្ចឹងទៅព្រឹកឡើងបានមកផ្ទះអញ្ចឹងទៅហើយថ្ងៃឡើងក៏ទៅធ្វើការមកកន្លែងទៀតយើងឯងធ្វើការពីកពីកន្លែងតែចៃដន្យអីថ្ងៃនោះអត់ដឹងថាឯងហូបអីខុសទេអឺចុកពោះចុកពោះឲ្យរាករហូតនៅកន្លែងធ្វើការលោតដល់ធ្វើធ្វើអត់បានក៏សុំងាយមកផ្ទះទាំងយប់ មកផ្ទះទាំងយប់ អឺមកផ្ទះទាំងយប់ហើយពេលហ្នឹងចៃដន្យអីថ្ងៃហ្នឹងប្រពន្ធឯងហ្នឹងក៏ត្រូវការម៉ូតូជិះអញ្ចឹងអឺឯងក៏ត្រូវការអត់មានអីជិះអញ្ចឹងក៏ជិះកង់អង្គុយធ្វើការទៀតថ្ងៃហ្នឹងព្រោះអីកាលនោះឯងនៅតាមព្រោះឯងអត់ចេះជិះម៉ូតូស្រួលទេអញ្ចឹងឯងទិញកង់អង្គុយមួយគាត់ឯងជិះម៉ូតូព្រោះគាត់រៀនសិនតែគាត់រៀនចេះចាំយើងទិញម៉ូតូឲ្យគាត់វិញអញ្ចឹងណា អឺ តែដល់ពេលថ្ងៃហ្នឹងគាត់ថាគាត់មានទរៈអីទេគាត់ត្រូវការជាម៉ូតូជិះឯងក៏ប្រាំដែរប្រយ័ត្នដែរតែឲ្យកង់អង្គុយយើងក៏ធ្វើមិនទេព្រោះគាត់ត្រឡប់មកវិញហ្នឹងយើងយឺតអត់ទាន់យើងធ្វើការអញ្ចឹងយើងដល់មកហើយយើងប្រញាប់គាត់យើងយកកង់អង្គុយដល់មកអញ្ចឹងយើងនិយាយពេលយើងត្រឡប់ទៅវិញមេក៏គាត់អូខេមិនថាអីដែរពេលយើងអត់ស្រួលខ្លួនអញ្ចឹងធម្មតាគេឲ្យយើងទៅផ្ទះហើយយើងយប់តែយើងក៏មិននឹកស្មានថាយើងជួបហេតុការណ៍ហ្នឹងដែរអញ្ចឹងគាត់ បានពេលហ្នឹង អូចាំម៉ោងគឺម៉ោង2យប់ យប់ ម៉ោង2យប់ឯងចេញមកពីកន្លែងធ្វើការម៉ោង2យប់ព្រោះយើងធម្មតានៅកន្លែងគេឲ្យយើងសម្រាប់ហូបបាយ1ម៉ោងពេលយប់អញ្ចឹងណាយើងហូបបាយខ្ទង់ម៉ោង1យើងហូបបាយឯងដល់ពេលមួយសិតតែហូបបាយហើយហើយមកស្ទុះសិតតែវាទៅជាកើតចុកពោះនឹងមកអញ្ចឹងយើងអាចថាម៉ោងយើងចេញមកវាម៉ោង7:30ហើយអញ្ ចឹងអាចថាធ្វើដំណើរតាមផ្លូវវាស្ទង់ម៉ោង2ហ្នឹងឯងព្រោះការហ្នឹងធ្វើការធ្វើធ្វើការនៅម្ដុំវត្តភ្នំមួយដែរចឹងណាហើយផ្ទះគ្នានៅពេលឯងចឹងជិះមកឆ្ងាយ ឆ្ងាយថាយ ពេលហ្នឹងតាមពិតកោះនរាគេធ្វើស្ពានហើយហើយតែយើងអត់ហ៊ានជិះតាមកោះនរាកាលហ្នឹងកោះនរាតំធ្វើហើយតែវាស្ងាត់មែនតើអត់តភ្លឺមនុស្សអ៊ូអរដូចអឺសោះថ្ងៃនេះទេ ម៉ោង2យប់ណោះ ម៉ោង2យប់ទៀតហើយណាមួយខ្លាចអឺជាយើងនិយាយឆ្ងាយដែរកោះនរាវែងដែរបើករណីមានរឿងអីមួយយើងខ្លាចក្មេងឬក៏ខ្លាចជនមិនល្អណាគាត់វាយធ្វើបាបយើងដែរអញ្ចឹងក៏គ្នាសម្រាប់ជិះលើផ្លូវធំជិះមកតាមយើងមកពីវត្តភ្នំមកតាមបឹងតវៃយើងមកឆ្លងស្ពាននីវងមិនមកតាមចាំអំពៅ ផ្លូវមនីវង ផ្លូវនីវងអាព្រោះយើងយើងយើងមកយើងមិនជិះតាមផ្លូវអីគេផ្លូវកាណាឌីយ៉ាមកត្រង់រហូតអញ្ចឹងមិនមកយើងមិនមកតាមផ្លូវពេទ្យចិនទូចពេទ្យចិនពេទ្យចិនមកមិនត្រង់មកមិនបឹងតវៃ អឺ អឺអញ្ចឹងទៅជីមកអត់អីទេចាតែពេលឯងជីឆ្លងស្ពានហើយយើងមិនមកដល់វត្តនរោតឆ្លងស្តុបហើយឯងមើលពីចងាយមើលពីចងាយគឺគ្រាបានឃើញឡានកុងតឺន័រមួយពណ៌លឿងធំមែនទែនកុងតឺន័រហ្នឹងបើកចេញពីផ្លូវចំហៀងវត្តនិរោធជាមួយនឹងប្រឡោះសាលាច្បារអំពៅគឺបើកចេញមកផ្លូវជាតិ យើង បើកមកគាត់បើកចេញពីផ្លូវក្នុងមកមកលើផ្លូវជាតិណាអញ្ចឹងយើងឃើញភ្លើងឃើញឡានឃើញអីធំត្រូវអញ្ចឹងយើងចាប់ដើមដល់មុខវត្តហ្នឹងយើងរៀងអន់លបឿនកង់អាគុយយើងណាយើងខ្លាចតើយើងចាំឲ្យកង់រៀងណាកង់អាគុយយើងប្រកួតម្ចាស់កុងតឺន័រយើងអត់មានអីចង់ទៅប្រកួតទេ កង់កង់អកុយឯង អញ្ចឹងយើងក៏បរ៉េតិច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 ឲ្យកុងតឺន័រគាត់ទៅមុនយើងឃើញមានគ្រូមានអីគេបក់ដៃយើងមើលឃើញណាតែដល់ពេលហើយយើងក៏រៀងពេលអាយុទៅយើងរៀងលឺលន់សលេងច្រវាក់អាចច្រវាក់កង់អាគុយនោះលឺសូរយើងក៏អោនមើលវាថាយើងអោនមើលថាសលេងនោះវាលន់មកពីអី អឺ គ្រាន់តែអោនចាក់តែងើបមកវិញដាក់កុងតឺន័រនឹងបាត់ គាត់អោនងើបមកវិញបាត់កុងតឺន័របណ្ដោយ ចេះគ្រាន់តែយើងអោនយើងអោនយើងអោនមកផ្លែតនោះគាត់អោនមកអោនហើយងើបឡើងវិញចាប់តែកុងតឺន័រ នោះ យើងចាប់ដៅមានអារម្មណ៍មួយគាត់ថាចំមិញអញស្វាងផ្លែ អេម៉ោង2យប់ អឺតែមនុស្សយើងវាអត់ខ្លាចខ្មោចយើងវាអត់ខ្លាចខ្មោចទេអញ្ចឹងយើងក៏អោគិតចំមុនហ្នឹងមកពីអញល្ងុយដេកអញស្វាងផ្លែឬក៏មិនយើងក៏អោគិតក្នុងចិត្តណា អឺហ៎ យើងគាត់ថាក៏សន្មតថាមកហាច់ជាអញមិញល្ងុយដេកងុយដេកទៅវាអាចនឹងស្វាងផ្លែមកពេលអញ្ចឹងយើងក៏បន្តដំណើរទៅមុខទៀតគឺដំណើរទៅរហូតចេះរ៉ែតិចតិចទៅក៏អង្គុយយើងមានជាអីលឿនបានភ្លើងភ្លឹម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 នឹងភ្លើងវាភ្លើងមានភ្លឺណាក៏អង្គុយក៏ជីបន្តមករហូតពេងហួតកាត់ពេងហួតកាត់អីចឹងទៅយើងអត់សូវខ្លាចយើងក៏មានឡានមួយមួយជីកាត់ចឹងណាបន្តដំណើររហូតដល់ស្តុបមួយនៅមុខលំនៅឋានវាស្បូវនឹងយើងស្តុបដំបូងក៏ងងគ្រប់ស្តុបដល់ពេល នៅស្តុបមួយម្ដុំវាស្បូវ យ៉ាស្តុបហ្នឹងគឺនៅមុខលំនៅឋានវាស្បូវមានស្តុបមួយដែលគេចេញមកពីលំនៅឋាននេះគឺឈប់ស្តុបចឹងណាដំបូងឲ្យឈប់ស្តុបប៉ុន្តែចឹងយកហើយប្រហែលជាអីយើងក៏បន្តដំណើរទៅមុខទៀតតដំណើរឲ្យច្បាស់10ម៉ែត្រ10ម៉ែត្រទេ10ម៉ែត្រឯងបានឃើញគ្រួសារតូចមួយដែលមានប្តីមានប្រពន្ធប្រពន្ធពរកូនតូចហើយប្តីហ្នឹងលីបាវវត្តបាវនោះដូចជាបាវរបៀបថាបាវសម្ភារៈប្រើប្រាស់របស់គាត់ប្រចាំថ្ងៃហ៎ ដូចជាកៅអៅដូចជាឆ្នាំងចានឯបែបហ្នឹងគេរៀងទៅរៀងឃើញមានស្បោងរៀងធំណែបាយរៀងធំណែអញ្ចឹងយើងក៏ចាប់ដើមជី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 មើលឃើញយើងមើលឃើញឆ្ងាយអញ្ចឹងណា អឺ អញ្ចឹងទៅយើងក៏រៀងប្រេតទៀតតិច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 អឺយើងឃើញប្រពន្ធហ្នឹងគាត់មានចលនាមួយគាត់ងាកទៅខាងឯផ្លូវហើយពួកពេលហ្នឹងគាត់ដើរគីឡូម៉ូតូគាត់បានដើរគីឡូតែថ្មើរជើងឯងគាត់ដើររៀងកណ្ដាលខ្នល់ដែរអញ្ចឹងណាអញ្ចឹងយើងក៏ជិះគីឡូម៉ូតូហ្នឹងយើងក៏ឃើញអញ្ចឹងទៅយើងអត់បានស៊ីផ្លេអីទាំងអស់ពីគ្រាន់បាយប្រេតតិចតិចតិចយើងមើលឃើញមាត់ប្រពន្ធគាត់មហមមហមគាត់ថាឯងឯងជិះមកអឺគេរកម៉ូតូគេមកហើយគាត់និយាយអញ្ចឹងគាត់ដឹងថាម៉ូតូអញ្ចឹងណាយើងក៏បន្តបែបហ្នឹងតិចតិចទៅទៀតតែឃើញប្តីហ្នឹងនៅបន្តដំណើរដើរដូចអត់លឺប្រពន្ធនិយាយចឹងដូចជាគាត់ដើរតែម្នាក់ឯងគាត់អត់លឺប្រពន្ធហ្នឹងនិយាយទាំងអស់ ម៉ោងដើរ មិនទីមួយដូចថាមនុស្សដូចអត់បានស្ដាប់ណាដូចអារម្មណ៍ស្លងទៅអីផ្សេងក៏គ្នាក៏ຕ້ອງចិត្តថាអឺចុំស្មាននេះហើយពីអ្នកដេកប្រពន្ធមើលទៅដូចជាគាត់ជាធ្វើសំណងទៀតគឺទៅចុំមួយស្មាននេះហើយការឋានអឺងំគ្នាទៅណាអត់ទៅការឋានសម្រាប់នេះទេអីគាត់ទៅចុំវវការឋានដេញគេឬគាត់បើកលុយគាត់គាត់ធ្វើដំណើរចេញទៅយប់យើងគាត់បែបហ្នឹងតែឃើញប្រពន្ធអ្នកដើមលេងធ្វើដំណើរគាត់ឈរនិយាយ ឈូន គាត់ឈរថាឲ្យមិនក៏មិនងាកចេញមកកង់គេបកលើម៉ូតូគេបកលើហើយ គាត់នឹកថាឲ្យអញ្ចឹងណាតែប្តីទៅបន្តដើរមួយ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 អោនយើងបតុនខ្លួនលីបាវនៅលើខ្លួនណាពុនដាក់ពីក្រោយណាអញ្ចឹងយើងក៏ថាអើមិនអាចតែគាត់មិនជិះហើយយើងអត់មានអីធ្ងន់ទេយើងក៏ជិះគាត់យើងអត់ជិះគាត់ណាគាត់តែប្រហែលជា10ម៉ែត្រទៀតដល់គាត់អញ្ចឹងយើងក៏សម្រេចចិត្តតែជិះគាត់ចាប់ដើមគ្រាន់តែងាកកង់អាគុយហ្នឹងចេញចូលដូរកលើងចូលកលើងឡានពុបពួកយើងអាចទៅកលើងអ្នកថ្មើរជើងប្រពន្ធកំពុងឈរអញ្ចឹងយើងគិចមកកលើងឡានព្រោះយប់ឡើងអត់មានឡាន ខណៈដល់ពេលកំពុងតែកិច្ចគាត់នឹងគឺមានរឿងហេតុដែលមិនគួរជឿកើតឡើងនៅមុខឯងអង ចូលស្ដាប់ទៅដល់សូវស្រួលទេ យេគាត់ជាអត់សូវស្រួលមែន ពេលម៉ោង2យប់ហើយ ម៉ោង2យប់ហើយយើងដែលយើងគេថា OK គាត់ជាមនុស្សធម្មតាកំពុងតែធ្វើដំណើរប្រហែលជាគាត់ចាំឡានឬក៏ចាំអីមួយសុំដោយសារគេទៅអញ្ចឹងណា អឺ យើងគិតបែបហ្នឹងតែវាអត់ដូចអ្វីដែលយើងគិត មិនទៅ គឺនៅពេលនោះរូបភាពដែលយើងបានឃើញនៅនឹងមុខយើងហ្នឹងចាប់ផ្ដើមរលាយរសាត់បន្តិចម្ដងបន្តិចម្ដងបន្តិចម្ដងបាត់រហូតដល់បាត់សូន្យឆឹងតែម្ដងនៅនឹងមុខយើង រូបគ្រូសាហ្នឹងឯង រូបប្រពន្ធរូបប្តីកំពុងតែដើរប្រពន្ធដែលឆ្ពង់ដែលឈើថាឲ្យប្តីហ្នឹងនៅពេលដែលយើងចាប់ផ្ដើមងាកកង់ចេញបន្តិចពីកន្លងមកគាត់កំពុងតែដើរហ្នឹងគាត់អត់ទាន់បានឆ្លងចូលកន្លងឡានផងប៉ុន្តែរូបភាពរបស់ពួកគាត់ហ្នឹងចាប់ផ្ដើមរលាយម្ដងតិចម្ដងតិចនៅមុខយើង ហឹម ធ្វើឲ្យគ្នាចាប់ផ្ដើមដឹងគ្នាថាអូអញពេលនេះខ្មោចលើអញហើយ ប៉ុន្តែពេលហ្នឹងស្ងាត់ហ្មងផ្លូវ អត់មានមនុស្សអត់មានឡានអត់មានអ្វីទាំងអស់វាតែភ្លើងបំភ្លឺផ្លូវជាមួយនឹងកអង្គុយយើងទេព្រោះអីឥឡូវហ្នឹងដោយសារវាស្បូវកាត់ចូលក្រុងអញ្ចឹងយើងមានភ្លើងបំភ្លឺផ្លូវហើយភ្លើងផ្លូវគឺក្រហមក្រហមភ្លើងក្រហមក្រហមហ្នឹងមិនមែនភ្លើងច្បាស់ណាយើងឃើញក្រហមក្រហមហ្នឹងតែអ្វីដែលជាគេថាចាប់ដើមបោកទៅវិញអូអញខ្មោចលើហើយព្រោះតាំងពីកុងតឺន័រដល់ពេលនេះអាកុងតឺន័រយើងថាយើងអោនណាយើងអត់ចាប់អារម្មណ៍ភ័យអាលាយទេ គេគាត់ថាហ្នឹងជាងុយដេកតែវាអត់ងុយដេកទេ នៅក្នុងមុខស្រស់ស្រស់ បាទគឺឃើញរលាយទៅម្ដងតិចម្ដងតិចយល់យល់ថាតាំងពី100%លោទៅធ្លាក់ដល់8 8 50 30 20 10 0ចឹងហ្មងខ្លាចជាខ្យល់ដូចក្នុងរឿងចឹង ចំយា នៅពេលនោះនិយាយទៅនិយាយត្រង់ពេលនោះហ្វិចខ្លួនខំមួហ្គាមថាជាម៉ូតូមួហ្គាយលឿនតែជាក់ស្ដែងទៅមកទេមិនវាទៅមកវា កង់អង្គុយហ្នឹង វាទៅបែបកង់អង្គុយនឹងឯងអញ្ចឹងមានតែទៅបើកចិត្តទទួលយកគឺតាមដំណើរអញ្ចឹងក៏គ្នាបន្តដំណើរទៅទាំងអារម្មណ៍នេះគឺចាប់ដើមស្រាលខ្លួនហើយសក់ចាប់ដើមរៀងជ្រងជ្រងចាប់ដើមមានអារម្មណ៍ក្តៅរងាព្រឺរងាក្តៅត្រជាក់ក្តៅត្រជាក់ ហ្នឹងហើយ ចាប់ដើមបន្តដំណើរធ្វើមកឲ្យលឿនធ្វើមកឲ្យលឿនដូរកង់ពីអាលេខ1លេខ2អាលេខ3គេថា3លេខ3យឺតលេខ2គាត់មកលេខ1លឿនដាក់លេខ1ទៅបណ្ដោយអអស់តំណែងជាលេខ1អស់ធ្វើលឿនចង្ខំអត់ខ្វល់ទេពេលនោះដាក់កន្លែងខ្វល់ហើយតមកទៀតអញ្ចឹងតែឯងនៅម្ដុំចុងព្រែកតែជួលនៅម្ដុំចុងព្រែកអញ្ចឹងយើងត្រូវចូលតាមខ្លងទ្វារវត្តតែឯងចូលតាម តាមខ្លងទ្វារវត្តទៀត ខ្លងទ្វារវត្តតែឯងប៉ុន្តែផ្លូវផ្លូវតាមផ្លូវហ្នឹងគឺមានតែប្រជាជន អឺ ក៏ប៉ុន្តែឯងធ្លាប់ឮគ្រូសាឯងនិយាយថាពេលខ្លះគាត់ជីកតាមនឹងរៀងអារម្មណ៍ព្រឺព្រឺដែរតែដឹងហេតុអីដល់ហើយបន្តដំណើរជីកតាមនឹងរហូតអឺយើងក្នុងអារម្មណ៍យើងលូនអញចិត្តដល់ផ្ទះហើយធំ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 អញ្ចឹងដែរ ប្រសើរបោឯងចេះទុកអារម្មណ៍បាន អញ្ចឹងវាអត់វាអត់ជំរឿវាអត់មានជំរឿអត់មានចោលទៅមិនព្រោះឲ្យត្រឡប់នៅនឹងមែន អឺ អញ្ចឹងទៅសំណាងយើងអត់មែនខ្លាចអ្នកខ្លាចខ្មោចផងយើងមិនអ្នកខ្លាចខ្មោចទេណាដល់ពេលអញ្ចឹងទៅក៏បន្តជីជីជីទៅទៀតជីទៅរហូតដល់ចូលរៀងជ្រៅបន្តិចប្រហែលអញនិយាយថាពាក់កណ្ដាលវត្តនៃខ្លងទ្វារព្រោះវត្តចូលទៅរៀងជ្រៅ អឺ សត្វតែទ្វារបានឃើញនៅផ្ទះមួយក៏មានតូបនៅពីមួយតែនោះជាផ្ទះដង្ខៅតែអត់ស្គាល់ឈ្មោះគាត់ទេដឹងគេថាផ្ទះតែដង្ខៅអញ្ចឹងណា ហឹម គ្នាក៏ឃើញមានមនុស្សស្រីម្នាក់ឈរវាថាដាក់ក្បាលហ្នឹងរៀងចេញអង្គុយរងឈរស្រីអង្គុយនៅក្នុងតូបអាតូបគឺតូបសន្តិសុខយានណាតែរៀងតម្លាក់សក់មកដូចមនុស្សកំពុងអំសាយសក់ឲ្យស្ងួតនៅចំឧស្មានហ្នឹងឯងកូនអ្នកណាកូនអ្នកនេះមកដាក់សក់ ស្រី ឬស្រីពាក់សក៏មកអីចឹងណាស្រាប់តែមានជីជីកាន់តែចិត្តទៅចិត្តទៅចិត្តតែកលេមកខ້ອຍបាត់ទៀត អឺ សត្វតូបទៅទៀត បីដងណា បីដង ចំយ៉ា ចឹងធ្វើឲ្យយើងไปកាន់អភ័យទៅកាន់អភ័យទៅហាអឺរហូតដល់អញ្ចឹងនេះជីយើងរៀនគឺថាពេលនោះហើយតែយើងកាន់តែព្យាយាមមួកង់កាន់តែលឿនតែវាអស់ពីលទ្ធភាពនៃកង់តតតតទៅដល់វត្តហើយដល់វត្តចាប់ដើមលងិតដោយសារអីមានដើមឈើធំធំនៅក្បែរនៅក្នុងវត្តក៏មាននៅអមលបងសាលារៀនក៏មានពុទ្ធ ផ្លូវនោះទៅកាត់តាមសាលារៀននឹងវត្តដល់ពេលហើយទៅមានណាកំពុងតែជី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 សំដែរកំពុងលងឹតលងឹតលងឹតស្រាប់តែមានពលឺមួយដូចជាមានគេប្រចាំងពើពីលើមកចឹង មានពលឺមួយហោះកាត់ នេះយើងកំពុងជីអោនមើលផ្លូវឯងពេលហ្នឹងកំពុងលងឹតសុកសុកស្រាប់តែមានមួយឆ្វាច់ទៅមួយឆ្វាច់ទៅស្រាប់តែមានភ្លើងយើងដូចយន្តហោះជីកាត់ចឹងស្រាប់តែងើយទៅមានណាឃើញមានភ្លើងម្ដុំហោះទៅវឺតកោះទៅវឺត ភ្លើងទៅណា ភ្លើងធំជាងបាល់រៀងបៃតងរៀងបៃតង នោះ ហោះទៅមកវឺតប៉ុន្តែមកវឺតនោះអត់ដឹងទៅដល់ណាទេហោះតែមកវឺតទៅទេ លេងលេងលេងចិត្តដល់វត្តទៀត អត់ចិត្តទេគឺដល់របងវត្តនិងរបងសាលារៀននឹងមកប្រឡោះរបងសាលារៀននិងរបងវត្តអញ្ចឹងដល់មកដល់ទៅហ្នឹងយើងក៏មិនដឹងថាជាអ្វីយើងអត់ហ៊ានថាដែរគាត់ថាវាបូកផ្សំគ្នាមកទាំងអស់គឺអាចថាជាថ្ងៃសួយរបស់វាអញ្ចឹងដល់ខំប្រឹងធ្វើដំណើររហូតដល់ជិះកាត់ទៅញ៉ាឆ្កែដេញឆ្កែអីផងក៏លែងខ្វល់ដែរគឺមិនឲ្យទៅដល់ផ្ទះឲ្យលឿនលឿន ស្លេកមុខស្លេកមាត់ទៅពេលទៅហើយគ្រាន់តែស្ដាប់ហ្នឹងក៏មានអារម្មណ៍ថា អូបើកទ្វារចូលបើកទ្វារចូលផ្ទះជួអត់ចង់នៅឡើងញ័រដៃអស់ហើយវា ទៅបងពេលយំស្ងាប់ឆឹងហើយស្រាប់តែជួបចិនចិនប្រកាសជារឿងហ្នឹងហើយទេវតាយើងស្វាំងភ្នែកណាទៅជួបពី3ដងចឹងទេ 4ដងទាំងអស់យើង total មកគឺ4ដងក្នុង អឺហ្នឹងហើយ4ដង ចូលដល់មកដល់ផ្ទះហើយអ្នកគ្រូសាទីស្អីយើងខ្លាចក៏ខ្លាចអញ្ចឹងយើងធំម្នាក់ឯង អឺតែប៉ុណ្្នឹងរៀងបណ្ដោយលែងហ៊ានជីស្ដោយ អឺអត់ទីវានៅថាស៊ីសងលើធរៈចាំបាច់អត់ទេសារដូចយ៉ាងអីកាប់ដើមពីដើមថាយើងជាមនុស្សដែលមិនសូវជាអ្នកខ្លាចខ្មោចពីព្រោះសិនជាអ្នកដែលគាត់ខ្លាចខ្មោចវាអាចនិយាយថាស្ថានភាពនេះអាចធ្វើឲ្យគាត់នឹងល្មមមកអាចនឹងឈឺដែរតែគឺថាតែរកលីគេថាចាស់ខ្មោចលងដល់ជុះសក់ឯង ហ្នឹង នឹងគឺបែបហ្នឹងឯង ហើយ តែនេះវាអាចថាវាអត់ទាន់ដល់កម្រិតហ្នឹងព្រោះកម្រិតខ្មោចលងជុះសក់មកថាដេញតាមហើយឃើញហើយឃើញទៀតដេញតាមរហូតតែយើងអត់នេះអត់ទេយើងគាត់ថាមកឆ្វាច់មកឆ្វាច់មិនតិចមិនតិចទេយើង ហ្នឹងហើយហ្នឹងអាចទេបើសិនណាឧបមាថាបើសិនណាប៉ះអ្នកដែលអារម្មណ៍ស្លន់ឃើញភ្លាមមកស្រែកលងខ្មោចលងស្រែកឲ្យរត់ទៅចឹងស្រែក អាចដែរដូចក្នុងរឿងអាចដែរអាចនឹងមាន បើយើងកាន់តែស្រែកទៅវាកាន់តែតាមយើងហើយចឹងអាចទេណា អន្តឹងវាអាចអាចយ៉ាងណាដោយសារតែមកពីយើងធ្វើស្មារតីបានល្អអឺអញ្ចឹងប្រហែលជាពួកគាត់អាចនឹងមិនហ៊ានមិនដែរដែលយើងនិយាយថាតើតើនឹងរឿងអាមនុស្សតែកាលណាយើងកាន់តែខ្លាចពួកគាត់កាន់តែបានចិត្តអញ្ចឹងក៏ពេលណាស្មារតីមួយគេថាជាការខកលងវាជាអារម្មណ៍ជាស្មារតីរបស់យើងមួយជាការរវើរវាយអញ្ចឹងបើកាលណាយើងកាន់តែមានអារម្មណ៍ទុំជ្រាយអញ្ចឹងធ្វើឲ្យអាស្មារតីរបស់យើងកាន់តែធ្លាក់ចុះអញ្ចឹងធ្វើឲ្យគាត់នឹងងាយស្រួលវាប្រហារ ចឹងបានថាបើសិនជាអាយពេលដែលជួយអស់ហ្នឹងកុំព្យាយាមដូចជាកុំខ្លាចវាកុំខ្លាចពួកគាត់ព្យាយាមប្រឈមទៅដូចឆ្កែណាឆ្កែកាលណាខ្សែព្រុដេញយើងកាន់តែរត់វាកាន់តែដេញតែដល់ពេលយើងមានដបងយើងឈរវាព្រុក៏វាហ៊ានខំដែរ អឺ វាបាត់នឹងដូចគ្នាឯង ហ្នឹងហើយតែប៉ុតឯងគាត់ថាពេលហ្នឹងគេតាមតាំងពីអឺបងឲ្យឃើញកុងតឺន័រដំបូងហ៎ អាចដែរព្រោះយើងឡើងង កុងតឺន័រដំបូងគាត់ថាប្រហែលជាគេតាមឲ្យពេល ព្រោះពេលហ្នឹងយើងរៀងសុខភាពខ្សោយថាយើងរៀងរៀងរៀករៀងអីចឹងណាចឹងតែលោកឃើញយើងរៀងខ្សោយយើងរៀងអស់កម្លាំងចឹងគេគិតថាអាចទៅជ្រៀតមកធ្វើបាបយើងបានតែ យើងគេរបៀបបន្លាចរបៀបអីហ៎ អឺចឹងរឿងមានតែប៉ុណ្្នឹងទេ អូខេអញ្ចឹងចាំមើលចាំពេលជួបនៅក្រោយចាំយើងនិយាយគ្នាតទៀតតោះ